ហាត់ប្រានចេញមកហាត់ប្រានអញ្ចឹងហើយយាយមួយយាយមួយផ្ទាត់យាយមួយប៉ាតាអញ្ចឹងឲ្យមានចុះម្រងគ្នាហ្នឹង ថៃថៃចេះតែអញតាកែងគន់ដើរជាងឯងឯងក្បាលមិនសមនឹងជើងជើងមិនសមនឹងមុខអាស្អីគេនេះ អូជំរាបសួរអ្នកម្ដាយខ្មែរ អាណាម៉ែឯង ម៉ែកូនហើយ ម៉ែអូនចូលក្នុងតា 2ឆ្នាំទៀតមិញឯងនឹងភ្លឺភ្នែកថាអ្នកសំណង់ខ្លាចជាអ្វី អញចាំមើលឯងជោគជ័យអត់តាអត់ជោគជ័យទេហើយតែមិនមានកណៅទេអញសើយឯងអាយះមាត់អាស្បៃនេះគេហាត់អានេះគេហាត់អានេះចាំមើលចាំមើលចាំមើលគេឡើងចេះ ទីគេមិនចឹងទេ ហ៎ គេអង្គុយ អោគុយអើ គេអង្គុយចឹងហ៎ អ៊ីអ៊ីហ្នឹងគាត់លេបឆ្នាំច្រឡំឲ្យមកដល់លេបពាក់អាមដេកយកមកហាត់ប្រាន មែនបើ អញមិនដែរឃើញ អើមកយើង អញ វាសើ គិតចឹងអឺ មកនេះមក កុំមើលកុំមើលតែមើលគេថាយើងចាប់អារម្មណ៍ អាអូនអូនមិញមិញថាមិនកូនអ៊ំស្អាប់វាមិនបាន អូខ្ញុំមានថាអីអង្គគាត់វាហួចចិត្តរឿងខ្លះ ហូចចិត្តរឿងអី ហេមានហួចចិត្តហ្នឹងរឿងនេះអ៊ីអ៊ីឯង ម៉េច ឆ្ងល់មកហាត់ប្រានស្អីគេមកស្លៀកពាក់កៅអៅដេកយប់មើលទៅដូចយើងមិនសូវមិនសូវមិនអី ហាមកន្លែងហាត់ប្រានមកវាក់អាវដេកយប់ អើ ឃើញបំរាមផង ហើយចុះអញពាក់តាចុះមានទៅក្បាលអាណា អេស្លៀកពាក់ទៅភ្លាវហើយយាយមកភ្លាវទៀតចាស់ អាណាភ្លាវជាមួយឯង ហាត់ប្រានចេញមកហាត់ប្រានអញ្ចឹងហើយយាយមួយយាយមួយផ្ទាត់យាយមួយប៉ាតាអញ្ចឹងឲ្យមានចុះម្រងគ្នាហ្នឹង អីថៃសេះតែអញតាកែងគន់ដើរជាងឯងឯងក្បាលមិនសមនឹងជើងជើងមិនសមនឹងមុខអាស្អីគេនេះមកចេះថាអីអញអញស្អប់ណាស់តាអាណាគេមកដល់ថាអញចេះចុះអីហ្នឹងអានេះ អត់បាត់មួយម៉ាត់ទេយាយយាយនេះវើ មកឥឡូវកុំជាមួយពួកវាច្រើនតានាំគ្នាទៅលេងតោង អូយនាំគ្នាទៅលេងតងទៀតនិយាយត្រង់បើម៉ែអញអញ្ចឹងវិញអញរត់ឲ្យផុតផែនដីមកយាយមែនណា អើមែនណា ណែហើយគ្មានសំណាងបានធ្វើកូនអញទេនេះអានេះ អឺគេមកដល់ល្មមជួយជួយនេះគេគេមកហើយ ដឹងការងារស្អីទេរឿងវាតែពីរអ្នកសោះហើយអញរវល់ជាមួយដែរ អញហៅឯងនឹងមកជួយមើលគ្នាហ្នឹងហើយ គឺប៉ុណ្្នឹងឯងឯងរកអីទៀតហើយប្រឹងនៅអង្គុយចឹងអត់ធ្វើអីទេចឹង ជុំហើយមករងអញធ្វើឥឡូវមក ស៊ូនាំគេហើយគិតអី អូស៊ូនាំគេមែន អើ ខ្លួនឯងគេសុំស៊ូមួយមើលស្បែកហ្នឹងញ៉ាំអីក៏សខ្ចីញញហើយតបតែងខ្លួនអញ្ចឹងទៅដូចទេពអប្សរហ្មងហើយខ្លួនឯងកូនទេវតាមែនកវីក្បាលតតាត់ចឹង កូននឹងមានបញ្ហាកលោតទេ បញ្ហាកលាត់ឯណាមកស្អាតលឹងលឹង ចុះកលោតហើយនឹងសម្រស់មានទៅពាក់ព័ន្ធអីមួយគ្នា មែនទេគេមិនចង់ឆ្លើយផងណា សាកដងទៀតមើល គេគេសួរខ្លួនឯងមួយទៀតមើលអឺរងថ្ងៃហ្នឹងមានអ្នកឃុំក្រងបេះដូងនៅកវីកវីក្បាលតតាត់ទៀតណាអត់ឆ្លើយ អញសង្ស័យថាកើហ៎ឥឡូវសាកម្ដងទៀតឲ្យអស់ចិត្តហីបើថាំខាត់អញម្ដងឡូវ ម៉េចសង្សារឯងមែនបើចេះអញអញចេះដឹងខ្លួនអញធ្វើម៉េច បើអឹមអៀមអឹមអៀននៅហ្នឹងឯង គេគេគេស៊ូមួយទៀតមើលមិញដឹងអាកវីក្បាលហ្នឹងដឹងថាมันមានអ្នកឃុំក្រងហើយបេះដូងហ្នឹងឥឡូវបើអត់ទាន់មានអ្នកឃុំក្រងបេះដូងអញ្ចឹងគេធ្វើជាម្ចាស់បេះដូងបានអត់ចោះឆ្លើយហើយអូឆ្លើយហើយ អញស្មើតែកោមិញណា ឆ្លើយហើយអូយលោកអើយអញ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 គិតថាមិញចង់ទៅផ្ទះណាតែបើម៉ាត់នេះអញមានសង្ឃឹមមិនអើយ អើយ អើយចុះមាន Facebook អីសម្រាប់ពាក្យតងអីហ៎កវីក្បាលតតាប់ទៀតណាអញអញគូទៅទៅមុខទៅក្រោយអញ្ចឹង Telegram អត់មាន Facebook មាន Telegram អូយឆ្លាតម្លេះឆ្លាតម្លេះលោកកូនអ្នកណាគេហ្នឹង ម៉ែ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  friend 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 មាននឹងអី ឯងមានរឿងប្រាប់ កើតអីអាណាអាណាងាប់ហ្នឹង អូយឯងឃើញកូន friend ឯងណា ម៉េច អង្គុយញ៉ែញងគ្នាជាមួយអាប៉ែមុខស្បៃនោះ ជុំអាប៉ែមុខស្បៃហើយចុះស្បៃមុខមិនបៃអញច្រឡះនេះហើយអត់ទាន់ដឹងស្បៃមុខមិនផង មើលវាណែមើលទៅដូចអត់ស្រួលទេ មើលទៅដូចមិនស្រួល អើ អេខាញ់លោយាយប៉ែឯងមិនស្រួលវាស្រួលណា ទៅជាអញ្ចឹងវិញនេះយើងមានកូនស្រីព្ ប្រៀបដូចជាមានប្រហុក1គីឡូនៅក្នុងផ្ទះអញ្ចឹងណា ជុំអញ្ចឹងមិនន័យថាកូនឯងរាល់ថ្ងៃហ្នឹងវាប្រៀបដូចជាប្រហុកហើយចុះបើមានកូនស្រីប្រៀបដូចជាមានប្រហុក1គីឡូអាអញ្ចឹងកូនយើងហ្នឹងមិនប្រហុកហ่ะ អើយប្រាប់យកតែល្អទេប្រយ័ត្នតែមានរឿងទៅ ចេះតែនិយាយហ្មងណាប្រដាហាត់ប្រានេះមិនគិតទេហេឈប់តែមិនខោនេះខោហ្នឹងឃើញអត់បោកទេពី3ថ្ងៃអី ឈុតហាត់ប្រាន ហើយឈុតហាត់ប្រានមានតែមួយឈុតហ្នឹងឯង ហេទៅខ្វល់អីរឿងឈុតអីខ្វល់រឿងកូនស្រីឯង តែនេះអត់គេ មកដាក់មកឆ្ងាញ់ហ្មង ដល់យូរอ่ะ អឺអេបេះដូងអញដែរចុំហើយតបក្វែនអញនៅហ្នឹងចា មិនបានស្គាល់ អាហើយមិនបានស្គាល់ទីតាំងគេ មិនឲ្យស្គាល់មិនបើគេ location អញហ្នឹងហើយអញ្ចឹងតបកាហ្វេហ្នឹងក្វែនអញហ្នឹងចា ហ្នឹងហើយ អូចឹងតើបងបងចេះតែឆ្ងល់កាហ្វេយកទៅម្ដងម្ដងឆ្ងាញ់អូឆ្ងាញ់និយាយពីថារសជាតិគាត់ដាក់បិទគ្រប់ដូចបានហូបពីជាតិមុនអញ្ចឹងណាបូយមាត់តែនឹងតើតែមួយអញអញតែមួយនឹងតើ ហើយញ៉ាំអីគេ ដាក់អាយឡាតេទៅដោះគោឲ្យច្រើនហើយសុំបេះដូងអ្នកលក់ផងណា មានដាក់បេះដូងទេមានដាក់ម្ដុំអិត អូដងអត់ក៏ហូបបាក់មិញឯងមកពីកាទៅពាក់ព័ន្ធអីមួយឯងខ្ញុំខ្ញុំកំងតាអីស្អីអាយឡាតេតែខ្ញុំតើពាក់ព័ន្ធអីមួយឯង ហើយនិយាយពាក់ព័ន្ធមិនកូនអញកន្លែងកាហ្វេអញផ្ទះអញ អូយចឹងហើយបានគេថានិស័យ ហើយរំភើបមែនដែលមានម៉ែស្អាតដូចជាអញ អូជំរាបសួរអ្នកម្ដាយខ្មែរ អាណាម៉ែឯង ម៉ែកូនហី ម៉ែអូនចូលក្នុងទៅឃើញគេនៅហ្នឹងនៅហ្នឹងពាត់ដៃនៅហ្នឹងដែរហ្នឹងណាហើយផឹកស្អី អីកំងអាយឡាតេដោះគោ យកផ្អែមអត់ មិនផ្អែមអីទៀតប៉ុណ្ណឹងហើយ ហើយតកយកតិចច្រើន យកច្រើនតិចមកតិច យកតិចអ่ะ បាទ ចាំមួយនេះ បាច់ដាក់តកូន អើ ទេ ដាក់តកមិនដាក់តកហីទៅទិញកន្លែងគេផ្សេងអញលក់ឲ្យទេ កលិចកលុចម៉េះ អញកលិចកលរឿងអញហើយមែនមកចង់ទិញកាហ្វេផាអញចង់មកញ៉ែកូនអញហ្នឹង ញ៉ែណា ស្មាអញដឹងហ្នឹងណាគ្មានមកចង់ទិញទេមកចង់ញ៉ែកូនអញហ្មងហ្នឹងស្មាអញដឹងហ្នឹងណាចាក្មេងនេះគ្មានមកចង់ទិញកាហ្វេអីចាឯងមើលទៅមើលអី មើលគួយ ក៏មកអើតមើលទៅ ចាំអញម៉ាយ មេម៉ាយក៏ដែររឿងអញ អញស្ងល់ឯងមែនតាស្រោមដៃមកគូអាយមិនចេះមកពាក្យឲ្យមានមានតម្រងអីត្រឹមត្រូវមើលគេមកមើលគាត់តែប៉ុណ្ណឹងសោះឃុំក្រងបានដែរឧបករណ៍ប្រើប្រាស់ ណែអាស្អីគេនេះឯងពីថ្ងៃហ្នឹងតអត់មានទៅអញញ៉ែនៅមុខផ្ទះអញទៅញ៉ែញងកូនអញទៅរកកូនអញណាអញប្រាប់ឲ្យហើយហើយស្អីគេហើយជាជាងសំណាងឯងចង់មកស្រឡាញ់កូនអញហ៎អាស្បៃហើយឈ្មោះអាស្បៃមែនហ៎ មែនផងមី ហើយចាឯងនៅឲ្យអញជេរទៅអីទៀតអាណាស្បៃ ខ្ញុំតាស្បៃហើយ ហើយចាឯងមិនចូលមកអញជេរឯងអានេះវៃ អីចេះមកអញឲ្យគេជេរម្ដងមើលមិនមានរឿងអីកាត់ឡា អញប្រាប់ឯងពីថ្ងៃហ្នឹងទៅឈប់មករញ៉េញ៉ៃជាមួយកូនស្រីអញកូនស្រីអញណាអញប្រាប់អញចាំតាំងពីបាត់ជើងក្រហមរងាលមកអញដឹងថាកូនអញចង់បានអីត្រូវការអីមិនមែនត្រូវការបូរ៉ាស់ដូចជាឯងចេះទេណាឯងជាអ្នកណាគេរាល់ថ្ងៃនេះ មានណាខ្ញុំមកស្បៃ ណែកូនអញណាអ្នកមានល្មមល្មមកចោចោះដែរអញប្រាប់កូនអញត្រូវបានប្តីមានលុយថឹងធំមាំណាស់បានមកស្រឡាញ់កូនអញបាន មិនដឹងថាជាមួយខ្ញុំអ្នកតំណងចូលមិនចោះឥឡូវខ្ញុំពងសាក់ចូលហើយតាសាក់ឲ្យខ្ញុំចូលឲ្យស៊ុបមកបើមិនដល់ណាដល់ណីបាត់លើណា ឯងនិយាយបានន័យថាម៉េចអើអត់មានមកញ៉ៃញ៉ៃកូនអញទេកូនអញរាល់ថ្ងៃប្រៀបដូចជាហង្សួរឯងរាល់ថ្ងៃបានកប្រុកផង អេចង់មើលងាយកប្រុកណាមីងកុំមកមើលងាយអ្នកសំណងណាមីងឯងចាំមើល2ឆ្នាំទៀតមីងឯងនឹងភ្លឺភ្នែកថាអ្នកសំណងខ្លាចជាអ្វី អញចាំមើលឯងជោគជ័យអត់តាអត់ជោគជ័យទេហើយតែមិនមានកណៅទេអញសយឯងអាជះមាត់អាស្បៃ មីងឯងចាំមើល អញចាប់ ចាប់ជើងអត់ទាន់ណា អាហើយមិញក៏កាត់អី មានកើតស្អីទេអស់ឆ្នាំចាំមើល2ឆ្នាំទៀតអញនឹងឲ្យយាយនឹងដឹងថាស្បៃវាឡើងថ្លៃដល់កម្រិតណា អូស៊ូស៊ូ តោះធ្វើសំណងត អីហាត់ប្រាណណាគេដើរ គេលយមែន ឡានស្អាតមែនតានេះនេះអាឡានថ្លៃរបស់គេជួយដែរកូនឡាននេះចឹងមើលមើលមើលចាស់ឡានមើលចាស់ ម៉ែ ហ៎ នេះអានបងស្បៃ ចេះថាមែនអាស្បៃទេដែរចានេះឈួតឯដឹងកូនណាចុះពីឡានទៅឈួតកក់ឈួតអី ស្បៃមែនទៅម៉ែ អឺ ណ៎ មកស្បៃមែនតើ អាស្បៃមែនអូអានេះឈួតអីហ្នឹងកូនអើយចុះមកវាសើច ពី ឯង ឆ្នាំកន្លងផុតទៅឲ្យឯកសារមក មេ ឯកសារហ្នឹងឯកសារវាហ្នឹងហ៎ គូតនេះបែល ចុះមេមិនព្រមប្រាប់ខ្ញុំ ឯកសារវិឡាគ្មានយើងប្លុកថ្មីហ្នឹងឯងមកដាក់មក អូឯកសារវិឡាគ្វីនប្លុកថ្មីតម្លៃ100,000ជាងហ្នឹងមែនមេ ហ្នឹងហើយ មេអញព្រមប្រាប់ខ្ញុំឲ្យច្បាស់ អានេះវ៉ៃ អញមរឹសហ่ะសិនឯកសារវិឡាគ្វីន មិនដែរយាយភ្លឺភ្នែកយេ អើអញភ្លឺភ្នែកហើយឃើញនៅតែជាងសំណង់ដដែលឡា អានិយាយម្ដងទៀតបានណាយាយ ហ៎ ពីមុនខ្ញុំត្រឹមតែជាងធម្មតាក៏ពិតមែនតែឥឡូវនេះខ្ញុំខ្លាចទៅជាមេជាងសំណង់ហើយ ស្បៃអើយឯចនហ្នឹងមិនសំណង់ដដែល 15នាទីពីស្ពានជ្រោយចង្វាជិះតាមផ្លូវជាតិ 6A ដល់ស្ពានទី8បត់ឆ្វេងគឺមកដល់បុរី